Good afternoon, everyone. Thanks for having us. We are making this webinar and presentation to introduce sponsored parent Subclass A70 visa. We will provide you information how to do it, and we will give you the contact information so you can reach out to us in the future should you have questions. We are also in Australian migration firm, Asia Pacific Group. We have 7 offices across Australia and overseas. And my name is Zach. I'm a registered migration agent. Joined me is Sam. She is a education counselor and a general counselor here in Asia Pacific Group. ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមាន presentation មួយដែលតកតងជាមួយនឹងការធានាឪពុកម្ដាយដើម្បីមកលេងនៅអូស្ត្រាលីក្នុងរយៈពេល3ឆ្នាំឬក៏5ឆ្នាំមានន័យថារយៈពេលយូរអញ្ចឹងជាធម្មតាអ្នកទាំងអស់គ្នាបានដឹងថាធានាឪពុកម្ដាយមកលេងក្នុងជាលក្ខណៈ visitor visa ជាឬមួយក៏ហៅថា tourist visa អញ្ចឹងឥឡូវយើងមាន visa មួយទៀតដែលកូនគាត់អាច sponsor ឪពុកម្ដាយរយៈពេល3ឆ្នាំឬក៏5ឆ្នាំដោយមិនចាំបាច់ត្រឡប់ទៅត្រឡប់មកក្នុងរយៈពេល3ខែម្ដងចា៎ Before we move forward, there's a disclaimer. The information contained in this webinar is for information purpose only. We try our effort to make sure the information is accurate and current at this time. However, you have to understand that each case might be different, and the advice we give to different clients may be different. So we encourage you to reach out to us, not just for parent visa on the topic. You can, if you have any migration questions, come to us and we can listen to you, understand your circumstance, and give you the tailored, customized advice. ចាព័ត៌មានទាំងអស់នេះដែលខាងខ្ញុំ provide នៅថ្ងៃនេះគឺសម្រាប់គោលបំណងគឺសម្រាប់ webinar only ហើយបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាអីឬក៏មានចំណងអីបន្ថែមអាចតាក់ទងជាមួយយើងបានពិភាក្សា case by case មានន័យថាពី case របស់ភ្ញៀវម្នាក់ទៅ case របស់ភ្ញៀវម្នាក់អញ្ចឹងវាអាចមានករណីខុសៗគ្នាអញ្ចឹងយើងអាចនឹងពិភាក្សាបន្ថែមពេលដែលលោកអ្នក request មកខាងយើងចា៎ Okay, so what is parent visa, sponsored parent visa, A70? This is a temporary parent visa. It is in between of a visitor visa and a permanent residency visa. So it is designed for parents of Australian citizens and permanent residents who cannot meet the balance of family test. It usually allows the parents to stay, or parents to stay for either 3 or 5 years per stay. And it can renew once at the end of the visa. So overall, your parents can stay anywhere between 6 to 10 years in Australia. ចាជាធម្មតា visa ប្រភេទមួយនេះគឺយើងបង្កើតខាង immigration បង្កើតឡើងសម្រាប់ឪពុកម្ដាយរបស់ខ្មែរយើងសញ្ជាតិអូស្ត្រាលី និងឬមួយក៏អ្នកដែលមានសិទ្ធិរស់នៅប្រទេសអូស្ត្រាលីហើយនឹង visa ប្រភេទនេះអាចអនុញ្ញាតឲ្យឪពុកម្ដាយយើង stay ស្នាក់នៅក្នុងប្រទេសអូស្ត្រាលីរយៈពេលពី3ទៅ5ឆ្នាំអញ្ចឹងយើងអត់ចាំបាច់ត្រឡប់ទៅវិញដូចជា visa ដែលគេហៅថា visitor visa គឺយើងត្រឡប់ទៅវិញជារៀងរាល់3ខែម្ដងតែ visa ប្រភេទsupport ឪពុកម្ដាយនេះគឺមានរយៈពេល3ឆ្នាំឬក៏5ឆ្នាំអញ្ចឹងមានន័យថាគាត់អាចស្នាក់នៅក្នុងប្រទេសអូស្ត្រាលីរយៈពេល3ឆ្នាំពេញឬក៏5ឆ្នាំពេញអញ្ចឹងហើយ visa ប្រភេទនេះគឺយើងអាចបានបន្តបានក្នុងរយៈពេលតែម្ដងគាត់អញ្ចឹងមានន័យថាគាត់អាចបន្តបានឧទាហរណ៍ថាគាត់ apply 3ឆ្នាំអញ្ចឹងទៅក្រោយឡើងគាត់អាច apply 3ឆ្នាំទៀតបន្តបានឬមួយក៏5ឆ្នាំអញ្ចឹងគាត់អាចបន្ត5ឆ្នាំទៀតបានអញ្ចឹងណា So for this visa to work, first you need to establish a sponsorship, meaning that there are some things you need to meet. The sponsor, meaning the applicant's child, has to be an Australian citizen or PR. And this person, the sponsor, has to be usually residing in Australia for at least
4 years before the sponsorship application. In the last 4 years, the person must not be unlawful, have any unlawful history or held a bridging visa E. ចាសម្រាប់វីសាមួយនេះគឺបើសិនជាធម្មតាគឺយើងត្រូវ check មើលថាតើគាត់អាចមានសិទ្ធិដើម្បី apply សុំ sponsor ឪពុកម្ដាយគាត់ដែរឬក៏អត់ចាអញ្ចឹងសម្រាប់អ្វីដែលតម្រូវការរបស់ខាង immigration department គឺមុនហ្នឹងគឺគាត់ហើយណាក៏ជាមានសិទ្ធិរស់នៅPR ឬមួយក៏គាត់ជាជាជាតិអូស្ត្រាលីចាជាធម្មតាគឺវីសានេះប៉ុន្តែជាធម្មតាអាចគាត់ត្រូវស្នាក់នៅ at least នៅក្នុងប្រទេសអូស្ត្រាលី4 ឆ្នាំចាអញ្ចឹងហើយគាត់ត្រូវតែ4 ឆ្នាំហ្នឹងគឺគាត់អត់មានអ្វីដែលថាពាក់ព័ន្ធនឹងជាមួយនឹងunlawful history ណាមួយឬក៏ធ្វើអីខុសច្បាប់ឬក៏គាត់នឹងកាន់ bridging visa E ឬក៏អីអញ្ចឹងណាចាហើយគាត់ដាច់ខាតគឺគាត់ត្រូវតែលើសពីអាយុ18ឬក៏ច្រើនជាងនេះចាគឺមានន័យថាហើយណាក៏គាត់ត្រូវតែអាយុ18ឡើងទៅចាហើយត្រូវតែគាត់ត្រូវតែជាកូនបង្កើតរបស់ឪពុកម្ដាយនឹងចា Also, the sponsor must be 18 years or older. So if you are a minor before 18 years of age, you cannot offer this sponsorship. You have to turn 18 first. And there's another thing we'll cover in the next page. The sponsor must meet the income requirement or pass the income test. We will cover that in the next page. This sponsor must be a biological, adoptive, or stepchild of this applicant. I think this is obvious because after all, this is a parent visa. You cannot just sponsor some strangers. You have to be at least a biological, adoptive, or stepchild of the sponsor of the applicant. And when they apply for the sponsorship eligibility, excuse me, when you apply for the sponsorship application, you can also ask for a special permission to make the application unsure. So in general, if you don't ask for this permission, they will ask the sponsor to apply this visa apply for this visa from overseas. But under some circumstances, for example, if the applicant is already inside Australia and because of for example, some health condition, they are not easy to travel, fly overseas, and you can ask for this permission. And we will listen to your case and see if it's suitable or not. ចាដូចខ្ញុំបញ្ជាក់កាលពីមុននឹងមិញពីដែរថាអ្នកដែលអាចមានសិទ្ធិ sponsor ម្ដាយបានគឺគាត់ហើយណាក៏គាត់ត្រូវអាយុ18ឬក៏អាយុច្រើនជាងនឹងចាមានន័យថាចាប់ពី18ឡើងទៅហើយកូនហ្នឹងគឺត្រូវជាដាច់ខាតត្រូវតែជាកូនបង្កើតឬក៏កូនចិញ្ចឹមឬក៏កូនដូចថាជាកូនដែលជាកូនចុងឬក៏អីអញ្ចឹងចាហើយពាក់ព័ន្ធនឹងជាមួយនឹងក្នុងករណីនេះដែរជាធម្មតាគឺគាត់អាច apply នៅក្នុងប្រទេសអូស្ត្រាលីឬមួយក៏នៅក្រៅប្រទេសអូស្ត្រាលីគាត់ថាតកតងនឹងជាមួយនឹងពេលដែលគាត់មកលេងនៅក្នុងប្រទេសអូស្ត្រាលីអញ្ចឹងគាត់អាច apply គាត់អាចត្រូវសុំមានន័យថាសុំសិទ្ធិពិសេសមួយដើម្បីឲ្យគាត់ហ្នឹងសុំ visa ពេលដែលគាត់នៅក្នុងប្រទេសអូស្ត្រាលីអញ្ចឹងជាធម្មតាគឺគាត់អាច apply ពីក្រៅប្រទេសមានន័យថានៅក្នុងប្រទេសខ្មែរឬក៏នៅក្នុងប្រទេសអូស្ត្រាលីបានចាហើយបើសិនជាក្នុងករណីនេះកើតឡើងអញ្ចឹងបើសិនឧទាហរណ៍ថាគាត់កំពុងនៅអូស្ត្រាលីហើយគាត់ចង់សុំដើម្បីសុំសិទ្ធិដើម្បី sponsor ឪពុកម្ដាយហើយឪពុកម្ដាយគាត់នៅក្នុងអូស្ត្រាលីស្រាប់អញ្ចឹងគាត់អាចពិភាក្សាជាមួយនឹងខ្ញុំបានថាតើយើងគួរធ្វើម៉េចយើងមានវិធីអីដើម្បីសុំបន្ត visa របស់គាត់ឬក៏ apply visa មួយនេះចាហើយpage បន្ទាប់ទៀតគឺយើងនិយាយពីតកតងជាមួយនឹងចំណូលរបស់កូនថាតើគាត់ចំណូលប៉ុណ្ណាដែលអាចគាត់មានសិទ្ធិធានាឪពុកម្ដាយរបស់គាត់បាន So as I mentioned before, there is an income test for the sponsor. You have to prove that you are financially suitable to sponsor your parent for their living and any activities in Australia. So the income test in summary is that you have to have taxable income in the last financial year
$83,455.80. ចាតកតងនឹងជាមួយនឹងគេហៅincome tax មានន័យថាគឺយើងត្រូវ check ថាតើគាត់មានចំណូលគ្រប់គ្រាន់តែគាត់អាចមានសមត្ថភាពដើម្បី sponsor ឪពុកម្ដាយគាត់បានឬទេចាជាធម្មតាចំណូលក្នុងមួយឆ្នាំគេតម្រូវក្នុងមួយឆ្នាំគឺ $83,454.80 ចឹងមានន័យថាincome ហ្នឹងចំណូលហ្នឹងគឺគាត់អាចមានលទ្ធភាពដើម្បី sponsor ឪពុកម្ដាយគាត់ចា sorry. When the sponsor, let's say, if they cannot reach the income requirement, there are ways to still meet it so you can combine the income with the sponsor, the spouse, or a spouse or de facto partner of the sponsor, or any other child of the sponsored person. Meaning, usually we're talking about a sibling. But sometimes it can also be a step sibling. So, for example, if your father has two children, you and a stepbrother, the stepbrother, if he is in Australia, he can also combine his income with you. And if the combined income is greater than $83,455.80, you can still meet the income requirement. But there is one more thing. The sponsor, meaning the main person who's offering the income test, must amount at least 50% of the total income. So that's 40, sorry, I'm not very good at math, but roughly $40,000 income. ចាតកតងជាមួយនឹងចំណូលហ្នឹងដែរបើសិនជាឧទាហរណ៍ថាយើងអត់មានលទ្ធភាពរកចំណូលបាន $83,454.80 នឹងម្នាក់ឯងទេបើសិនជាយើងមានប្តីឬក៏មានប្រពន្ធតែគាត់មានចំណូលដែរយើងអាចបញ្ចូលចំណូលហ្នឹងទាំងអស់គ្នាទាំងពីរនាក់ហ្នឹងហើយធ្វើម៉េចឲ្យបានគ្រប់ $83,454.80 ហ្នឹងចាហើយឬមួយក៏យើងមានបងឬក៏ប្អូនបកើតឬក៏ជាគេហៅថាប្អូនចុងឬក៏បងចុងអញ្ចឹងឧទាហរណ៍ថាបើសិនជាឪពុកឬក៏ម្ដាយយើងហ្នឹងគាត់រៀបការជាមួយនឹងគ្រួសារថ្មីអញ្ចឹងគាត់មានកូនផ្សេងទៀតអញ្ចឹងមានន័យថាកូនគាត់ហ្នឹងក៏ជាត្រូវជាសាច់ឈាមរបស់យើងដែរអញ្ចឹងមានន័យថាគាត់ក៏ជាអាចជាអ្នកដែល sponsor ម្នាក់ដែរអញ្ចឹងមានន័យថាយើងអាចបញ្ចូលចំណូលរវាងយើងហើយនឹងគាត់បានដូចគ្នាធ្វើម៉េចឲ្យទៅគ្រប់ $83,454.80 ប៉ុន្តែជាធម្មតាគឺយើងសូមបញ្ជាក់ថាអ្នកដែល sponsor ធំជាងគេគឺតែខាតត្រូវមានចំណូលហើយណាក៏ 50% នៃចំណូលទាំងអស់នឹងមានន័យថាហើយណាក៏ឧទាហរណ៍ថាបើសិនជាខាងបងមានចំណូលបង sponsor ឪពុកម្ដាយមានន័យថាបងយ៉ាងហោចណាស់ចំណូលរបស់បងខ្ទង់ប្រហែលជា $40,000 ជាងនៅក្នុងនេះអញ្ចឹងមានន័យថា 50% អញ្ចឹងមានន័យថាអញ្ចឹងដៃគូរបស់យើងឬក៏បងឬក៏ប្អូនយើងម្នាក់ទៀតអាចចំណូលត្រឹម 40% ក៏អាចបញ្ចូលគ្នាឲ្យទៅគ្រប់ $83,454.80 ហ្នឹងគឺយើងអាចមានសិទ្ធិដើម្បី sponsor ឪពុកម្ដាយយើងបាន Now we move to the visa application. Once the sponsorship is approved, you can now apply for the visa application. The visa applicant must be sponsored by an approved biological, adoptive, or stepchild. It must he or she must meet the health, character, and the national security requirements. Meaning that they must pass the medical assessment and provide the police check in Australia and overseas. And the applicant must not have outstanding debts to the Commonwealth, so they cannot owe government money when they apply for this application. And if they have the permission, special permission we mentioned before, they can also apply visa from within Australia. But if they don't apply for this permission or the permission was denied, they have to apply from overseas. ចាតកតងនឹងជាមួយនឹងចំណុចនេះដែរយើងចូលដល់ visa eligibility មានន័យថាយើងអាចដល់ពេលដែលយើងត្រូវ apply visa អញ្ចឹងបើសិនជាឧទាហរណ៍ថាincome test ហ្នឹងគាត់
ជោគជ័យចាំមានន័យថាគាត់មានលទ្ធភាពគ្រប់គ្រាន់គាត់មានលុយគ្រប់គ្រាន់ដើម្បី sponsor ពុកម្ដាយគាត់អញ្ចឹងយើងអាចapply អញ្ចឹងពេលដែល apply ទៅខាង immigration គេនឹង review ឬក៏ assess ឯកសាររបស់យើងអញ្ចឹងទៅបើសិនជាពេលណាដែលគេ approve ថាអូខេការដែល support ហ្នឹងគឺពីកូនគាត់បង្កើតឬក៏កូនចិញ្ចឹមឬក៏កូនចុងអញ្ចឹងមានន័យថាគឺគេ approve អញ្ចឹងគាត់អាចបន្តដើម្បី apply visa and check តាក់ទងជាមួយនឹងគាត់ត្រូវគ្រប់ដូចថាតាក់ទងជាមួយនឹងការទៀមទារបស់គេមានដូចជាគាត់ត្រូវធ្វើ medical check up គាត់ត្រូវអត់មានបញ្ហាអីអត់មានគេហៅថាអក្រិតទោសអក្រិតឬក៏អ្វីណាមួយដែលពាក់ព័ន្ធនឹងជាមួយនឹងសន្តិសុខដែលគេទៀមទាចាហើយគាត់គឺមិនអាចចង់និយាយថាមិនអាចជាប់បំណុលរបស់រដ្ឋណាមួយអីអញ្ចឹងអាហ្នឹងគឺគាត់មានន័យថាគាត់ eligible មានន័យថាគាត់មានសិទ្ធិឬក៏គាត់អាច apply visa ប្រភេទនេះបាន Sometimes the visa applicants are also requested to provide evidence that they have sufficient funding to stay. So usually we provide a bank statement of the applicant or the sponsor to show that they have enough money to stay for the next few months. And also we can provide a statement from the sponsor, just say that we are sponsoring our parents and we will look after them and take care of the living cost and accommodation costs as such. ចាតើតើជាមួយ visa ប្រភេទនេះដែរជាធម្មតាពេលដែលយើងapply ចូលទៅស្ថានទូតអញ្ចឹងប្រហែលជាស្ថានទូតអាចនឹងទាមទារដើម្បី check មើលផុសតាងឬក៏ពាក់ព័ន្ធនឹងជាមួយនឹងbank គេហៅថាសម្បត្តិចេញពីបញ្ជាក់ចេញពីធនាគារដើម្បីបង្ហាញថាតើគាត់មានលុយគ្រប់គ្រាន់គាត់មានសមត្ថភាពគ្រប់គ្រាន់នឹងអាចចង់និយាយថាចំណាយក្នុងការរស់នៅរបស់គាត់ឬក៏អីនៅក្នុងអូស្ត្រាលីហ្នឹងបានហើយឬក៏អត់ឬមួយក៏ bank statement ឬមួយក៏គេហៅថា evidence ដែល financial evidence ហ្នឹងតកតងជាមួយនឹងការបង្ហាញbank statement របស់កូនគាត់ដែលគាត់ត្រូវជាបុគ្គលដែល sponsor ពុកម្ដាយហ្នឹងតើគាត់អាចបង្ហាញថាគាត់មានសមត្ថភាពដើម្បីcover ឬក៏តកតងជាមួយនឹងការចំណាយផ្សេងៗរបស់ពុកម្ដាយគាត់គឺមានលុយគ្រប់គ្រាន់ដើម្បីcover នឹងការចំណាយផ្សេងៗដែលក្នុងរយៈពេលដែលពុកម្ដាយគាត់រស់នៅក្នុងប្រទេសអូស្ត្រាលី But usually this funding request is very relaxed. They usually don't give you a hard time when process the application. ចាជាធម្មតាយើងអត់ចាំបាច់ត្រូវ stress អីពាក់ព័ន្ធនឹងជាមួយនឹងការបង្ហាញbank ខាងធនាគារកណ្ដាស់ចេញពីធនាគារបញ្ជាក់ពីធនាគារឬក៏អីទេព្រោះដោយសារធម្មតាគេនឹងអាចទាមទារឬមកក៏គេអាចមិនទាមទារវាអត់ដូចថាមិនជាមានភាពលំបាកអីខ្លាំងសម្រាប់ឯកសារមួយហ្នឹង So we want to also cover the visa duration, cost, and the conditions. When you apply for this visa, you need to prepare be prepared at least for the visa cost. It's not cheap, but it will give you either 3 or 5 years on your visa. So under some circumstances, it might be the only way for your parents to be able to stay in Australia for a duration more than 3 months. ក៏ប៉ុន្តែ visa មួយហ្នឹងគាត់ថាវាមិនធម្មតា visa ហ្នឹងវាអត់ថោកប៉ុន្មានទេពីព្រោះតកតងជាមួយនឹងការដែលយើងបង់លុយចូលទៅស្ថានទូតឬក៏អីផ្សេងវាថ្លៃដែរប៉ុន្តែគាត់ថាវាមានប្រយោជន៍សម្រាប់ឪពុកម្ដាយយើងដែលអាចស្នាក់នៅនេះដល់មិនចាំបាច់ត្រឡប់ទៅត្រឡប់មករាល់3ថ្ងៃឬក៏អីអញ្ចឹងណាអញ្ចឹងជាចំណុចមួយដែលមានប្រយោជន៍សម្រាប់គាត់ដែរជួនកាលពេលខ្លះគាត់ចាស់គាត់ពិបាកធ្វើដំណើរឬក៏អីអញ្ចឹងគាត់អាចស្នាក់នៅនេះរហូតដល់ពេល3ឆ្នាំហ្នឹងឬក៏5ឆ្នាំហ្នឹងដល់មិនចាំបាច់ត្រឡប់ចុះត្រឡប់ឡើងណាចា So at the time of a visa application, each applicant needs to pay $1,145. At this stage, just to remind you that this application is paid per person. So if you are sponsoring your father and mother, you have to pay $2,290. ចាជាធម្មតា visa មួយនេះ
ថ្លៃសេវារបស់យើងគឺយើងគិតក្នុងមនុស្សម្នាក់មិនមែនក្នុង application form មួយក្នុង2នាក់អីទេចាគឺមានន័យថាក្នុងម្នាក់គឺតម្លៃ fee របស់យើងគឺ$1145អញ្ចឹងក្នុង2នាក់អញ្ចឹងគឺយើងគុណនឹង2ចា And before they make the visa decision, they will ask you if you want to apply for 3 years or 5 years again. And if you want to pay for 3 years version, it's going to cost you $4,590 per person. And if you want to pay for the 5-year version, it's going to cost you $10,325 per person. ចាជាធម្មតាបើសិនជាឧទាហរណ៍ថាយើង apply visa ប្រភេទនេះគឺគេនឹងសួរយើងថាតើយើងចង់បាន apply រយៈពេល3ឆ្នាំឬក៏5ឆ្នាំបើសិនជាឧទាហរណ៍ថារយៈពេល3ឆ្នាំអញ្ចឹងក្នុងម្នាក់បើសិនជាឧទាហរណ៍ថាយើង apply ឲ្យម្ដាយយើងគឺក្នុងម្នាក់ហ្នឹងរយៈពេល3ឆ្នាំគឺតម្លៃ$4,590 អូស្ត្រាលីតែបើសិនជាយើង apply ឲ្យឪពុកយើងម្នាក់ទៀតគឺមានន័យថាយើងបូកម្នាក់ទៀតគឺតម្លៃ$4,590 អូស្ត្រាលីហ្នឹងម្នាក់ទៀតអញ្ចឹងណាអញ្ចឹងមានន័យថាតម្លៃនេះគឺសម្រាប់មនុស្សម្នាក់ចាហើយបើសិនជាសម្រាប់5ឆ្នាំគឺតម្លៃតម្លៃ$10,325ក្នុងម្នាក់អញ្ចឹងអានៅក្នុងរយៈពេល5ឆ្នាំចា With this visa, there are some visa conditions. The first one is no work. However, if there are special circumstances, that you may get a work permission, but in writing from the Home Affairs. If you have this need, we can discuss individual cases with you. ចាជាធម្មតានៅក្នុង visa ប្រភេទនេះគឺយើងមានតកតងជាមួយនឹងលក្ខខណ្ឌរបស់ visa នឹងដែរចាតែខ្ញុំតែងតែនិយាយរឿយៗកាលពីមុនថាធម្មតា visa នីមួយៗគឺមាន condition គឺមានលក្ខខណ្ឌខុសៗគ្នាចានៅក្នុងលក្ខខណ្ឌ visa នេះគឺឪពុកម្ដាយគាត់ហ្នឹងដែលមកលេងហ្នឹងគឺស្នាក់នៅបានរយៈពេល3ឆ្នាំឬក៏5ឆ្នាំប៉ុន្តែគាត់អត់មានសិទ្ធិធ្វើការទេចាហើយគាត់មិនអាចធ្វើការឬក៏អីដែលនៅក្នុងនេះទេចា You must maintain health insurance, or what we usually call 𝐂𝐚𝐤𝐢𝐻C. So each parent must be covered by this health insurance arrangement. ចាយើងត្រូវតែរក្សានៅគេហៅថា insurance មានន័យថាធានារ៉ាប់រងសម្រាប់គាត់ក្នុងរយៈពេលដែលគាត់ស្នាក់នៅប្រទេសអូស្ត្រាលីអញ្ចឹងមានន័យថាក្រុមហ៊ុនធានាតកតងជាមួយនឹងការរ៉ាប់រងសុខភាពរបស់គាត់ហ្នឹងគឺមានន័យថាបើសិនជាគាត់ឈឺឬក៏គាត់អីគាត់ទៅពេទ្យឬក៏អីមួយអញ្ចឹងគាត់អាចប្រើ insurance ហ្នឹងបានហើយខាង insurance ហ្នឹងគេអាច cover បានអញ្ចឹងណា Yeah, with this visa, the visa holder can freely travel in and stay in Australia during the visa period. So it's either 3 years or 5 years. There is no limit. Say, like the visitor visa, you can stay 3 months each stay. You can stay the whole 5 years inside Australia without any issues. ចាលក្ខខណ្ឌមួយទៀតគឺមានន័យថាអ្នកដែលកាន់ visa មួយហ្នឹងប្រភេទមួយហ្នឹងឧទាហរណ៍ថាដូចជាឪពុកឬក៏ម្ដាយយើងកាន់ប្រភេទ visa ហ្នឹងគឺគាត់ធ្វើដំណើរចេញទៅស្រុកខ្មែរឬក៏ចេញទៅប្រទេសណាផ្សេងចេញពីអូស្ត្រាលីគឺបានដូចថាចេញដោយសេរីមានន័យថាអត់មានកំណត់ថាគាត់ចេញបានតែ3ដងឬក៏4ដងឬក៏ស្អីសម្រាប់រយៈពេល3ឆ្នាំឬក៏5ឆ្នាំហ្នឹងទេគឺមានន័យថាក្នុងរយៈពេល3ឆ្នាំហ្នឹងបើសិនជាគាត់ស្នាក់នៅនេះគឺគាត់អាចចេញ10ដង20ដងអាហ្នឹងស្រេចតែគាត់ចង់ចេញពេលណាក៏បានដែរក្នុងរយៈពេលឧទាហរណ៍ថាបើសិនជាយើងជ្រើសរើសរយៈពេល visa រយៈពេល3ឆ្នាំគឺក្នុងរយៈពេល3ឆ្នាំហ្នឹងគាត់អាចចេញចូលបានស្រេចចិត្តឲ្យតែគាត់ចង់ចេញចូលទៅណាឬក៏អីចឹងហើយបើរយៈពេល5ឆ្នាំក៏ដូចគ្នាគឺគាត់មានសិទ្ធិចេញចូលបានដោយសេរីដោយអត់ចាំបាច់សុំ visa បន្ថែមឬក៏អីក្នុងរយៈពេលហ្នឹងចា៎ And if we want to discuss the further pathways, unfortunately, A70 visa does not by itself have any PR pathway. They are free to stay in Australia, but and with and capable of one more renewable. But having this visa does not mean that you are guaranteed a PR pathway. សម្រាប់ visa ប្រភេទហ្នឹងដែរបើសិនជាឧទាហរណ៍ថាយើង
ថ្ងៃក្រោយយើងចង់ check ថាតើគាត់អាច apply visa អីផ្សេងតាក់ទងនឹងជាមួយនឹងសុំសិទ្ធិរស់នៅអីគឺយើងអត់មានទេអានោះគឺយើងអាចមានផ្លូវណាដើម្បី apply ជាសុំសិទ្ធិរស់នៅឬក៏អីក្នុងករណីហ្នឹងវិញចា៎ And the applicant should consider applying for other parent visas or contribution parent visas before they apply for the 870 visa. And, those are the different visa types which may have a pathway in the permanent residency in the end. Once again, come to us. That's we will plan your pathway beforehand. ចាតកតងជាមួយនឹង visa ប្រភេទនេះដែរជាធម្មតាអ្នកដែល apply អ្នកដែលចង់ apply visa ប្រភេទនេះគឺគួរតែគិតមុនថាតើគាត់ចង់ apply សម្រាប់ parent visa ជា visa ឪពុកម្ដាយឬក៏កូនធានាឪពុកម្ដាយមុននឹង apply visa មួយនេះចាអញ្ចឹងបើសិនជាមានករណីនេះកើតឡើងអញ្ចឹងអាចពិភាក្សាជាមួយយើងបានដោយអាចណាត់ជួបឬក៏អីអញ្ចឹងយើងអាចពិភាក្សារឿងនឹងបានអញ្ចឹងខាងយើងនឹងអាចផ្ដល់ជាយោបល់ថាអូខេយើងគួរទៅផ្លូវណាដែលជាជំរឿនដែលល្អសម្រាប់គាត់អីអញ្ចឹងចា Yeah, thank you so much. I think that's the end of our information session. If you have any questions, just reach out to us. You can contact us by sending an email, or we will have the phone number in the next pages. Yeah, these are our offices inside Australia and overseas. Just reach out to us. And if you want to ask any questions, just send it to Sam at Asia Pacific Group on the previous page. Yeah. ចាសូមអរគុណច្រើនដែលបានផ្ដល់ឱកាសឲ្យពួកខ្ញុំបង្ហាញនឹងផ្ដល់យោបល់តាក់ទងជាមួយនឹងប្រភេទ visa នេះហើយបើសិនជាមានចម្ងល់អីអាច email មកនាងខ្ញុំបានឬមួយក៏ contact តាមលេខទូរស័ព្ទដើម្បីនិយាយជាភាសាខ្មែរយើងក៏បានចា email address របស់ខ្ញុំគឺ sam@asiapacificgroup.com ចាហើយក៏យើងក៏មានលេខទូរស័ព្ទនៅ page មួយទៀតដែរអញ្ចឹងបើសិនជាមានចម្ងល់អីអាចតាក់ទងបានជាមួយយើងខ្ញុំចា Here at Asia Pacific Groups, we conduct almost all types of visas, including work visa, student visa, skilled visa, family visa, and parent visas. So yeah, contact us if you have any questions regarding migration or admission at any schools. Thank you. ចាសូមអរគុណនៅខាងយើងខ្ញុំ Asia Pacific Group នេះយើងមានផ្ដល់នៅសេវាផ្សេងៗដូចជាតាក់ទងជាមួយនឹងការចុះឈ្មោះរៀននៅអូស្ត្រាលីឬមួយក៏តាក់ទងជាមួយនឹង visa ប្រភេទដូចជា student visa, visitor visa ឬក៏ parent visa ឬក៏ family sponsor visa អញ្ចឹងយើងមាន visa ប្រភេទហើយហើយនឹងដូចជាផ្លាស់ប្ដូរសាលាឬក៏រកសាលាដើម្បីឲ្យគាត់មករៀនបានរៀននៅក្នុងប្រទេសអូស្ត្រាលីបានដូចគ្នាចាសូមតាក់ទងនាងខ្ញុំបើសិនជាមានចំណងចាអរគុណច្រើន Thank you very much for having us. Have a good day. ចាអរគុណច្រើនជំរាបលាចា